នៅកំពង់សោមយើងណាអ្នកខ្លះក៏ស្គាល់ហើយម៉ាក់ស៊ីណូនលក់សាច់គោអាំងអ្នកខ្លះក៏ប្រកបអត់ទាន់ស្គាល់អញ្ចឹងណាកន្លែងនេះគឺល្បីសាច់គោអាំងជាមួយនឹងពោះគោអាំងទឹកប្រហុកភាគច្រើនខ្ញុំមកញ៉ាំអញ្ចឹងគឺខ្ញុំមកទិញខ្ចប់យកទៅញ៉ាំនៅផ្ទះអញ្ចឹងណាប៉ុន្តែថ្ងៃនេះនៅឃើញជិះចេញដើរលេងហើយក៏ចូលឈៀងមកអង្គុយញ៉ាំនៅនេះហ្មងទៅកុំឲ្យបាក់វិចខ្ចប់ញ៉ៃញ៉ៃទៅផ្ទះគឺមានសាច់គោអាំងមានភេសជ្ជៈហើយជាមួយនឹងរបស់ច្រើនទៀតលើកោះខ្វាច់ត្រូវបាន$1បាទទេនេះតាមពិតអត់ចង់កម្រងផឹកអាហ្នឹងទេខ្ញុំច្រឡំថាវាស្តៀងគ្នាមួយ Aviager តែពេលកោះមកខុសគ្នាតែមិនអីកោះហើយក៏បានទៅរង្វាន់រួចរាល់ហើយលើលាងលាយគ្រឿងមានបាយមានអីអានេះជាអាហារពេលល្ងាចបែបសាមញ្ញកន្លែងគាត់ទឹកប្រហុកឆ្ងាញ់និយាយទៅទឹកប្រហុកឆ្ងាញ់មានដូចជាសាច់គោអាំងពោះគោអាំងហើយខ្ញុំមកនេះរៀងឡែតដែរគេរៀងអស់ច្រើនដែរនៅសល់សាច់ហើយពោះគោរៀងតិចដែរព្រោះសារឡើងគាត់លុះរៀងដាច់មនុស្សមកទិញច្រើនហើយគេតម្រង់ជួរទិញច្រើនអញ្ចឹងណាហើយចំពោះទីតាំងគឺងាយស្រួលរកមែនតើអត់ពិបាករកទេទីតាំងគាត់យើងឃើញអាសាលាអន្តរទ្វីបសាលាអន្តរទ្វីបមានផ្លូវមួយជារៀងហ្នឹងជិះចូលតាមផ្លូវមួយជារៀងហ្នឹងមកចុះចំណោទតិចណាចុះចំណោទមកគឺមើលខាងឆ្វេងដៃគឺឃើញកន្លែងគាត់មកអត់ពិបាករកទេកន្លែងនេះសម្រាប់អ្នកដែលគាត់ចង់ហូបចង់ញ៉ាំបែបសាមញ្ញតែរសជាតិឆ្ងាញ់មានអនាម័យដែរអញ្ចឹងណាហើយសម្រាប់តម្លៃកន្លែងគាត់ក៏តម្លៃសមរម្យដែរធូរថ្លៃគឺអត់ថ្លៃទេហើយសម្រាប់ទីតាំងដោយបានបញ្ជាក់ប្រាប់ចឹងនៅក្រោយសាលាអន្តរទ្វីបចូលតាមច្រកជារៀងផ្សារហ្នឹងឯងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងអរគុណ